គ្មានអ្វីឥតខ្ចោះទេតែភាពឥតខ្ចោះនេះហើយជាភាពស្រស់ស្អាតរបស់អ្នកនៅពេលសម្លឹងទៅនរណាម្នាក់ឬរបស់អ្វីមួយក្នុងលោកនេះប្រាកដណាស់យើងនឹងរកឃើញថាគ្មានអ្វីដែលល្អឥតខ្ចោះនោះទេច្បាស់ណាស់មនុស្សម្នាក់ដែលមានចំណុចល្អៗជាច្រើនគេក៏នៅមានចំណុចខ្វះខាតអ្វីមួយដែលគេមិនអាចល្អគ្រប់យ៉ាងបានតាមពិតទៅរឿងនេះធម្មជាតិទេតាព្រោះលើលោកនេះគ្មានអ្វីដែលឥតខ្ចោះឡើយជំនួសឲ្យការទាមទារភាពល្អឥតខ្ចោះយើងត្រូវរៀនបើកចិត្តទទួលយកវាហើយសម្លឹងមើលទៅសម្រស់នៃភាពឥតខ្ចោះមួយនោះរឿងនិទានខាងក្រោមនេះជាឧទាហរណ៍មួយដែលបង្ហាញថាចំណុចខ្វះខាតឬភាពមិនល្អឥតខ្ចោះគឺជាភាពស្រស់ស្អាតមួយដែលយើងស្មានមិនដល់តាំងពីយូរលង់ណាស់មកហើយតាំងពីសម័យដែលមនុស្សនិងវត្ថុអាចប្រស័យតាក់ទងគ្នាបាននៅក្នុងភូមិមួយមានកសិករម្នាក់ដែលឧស្សាហ៍ព្យាយាមខ្លាំងក្នុងជីវិតរស់នៅជារៀងរាល់ព្រឹកគាត់ភ្ញាក់ពីដំណេកពីព្រឹកព្រលឹមហើយដើរទៅឆ្ងាយដើម្បីទៅរែកទឹកពីអណ្ដូងមួយដែលស្ថិតនៅឆ្ងាយពីផ្ទះមកទុកប្រើប្រាស់គាត់យកក្អមដីឥដ្ឋពីរចងវាជាប់នៅសង្រែកមួយគូរួចដាក់ដងរែកវែងមួយដើម្បីរែកវាក្នុងចំណោមក្អមទាំងពីរនោះមានក្អមមួយគឺល្អឥតខ្ចោះប៉ុន្តែក្អមមួយទៀតមានស្នាមប្រេះតូចមួយនៅខាងចំហៀងដោយសារតែស្នាមប្រេះនោះទឹកពាក់កណ្ដាលបានហូរចេញពីក្អមមុនពេលកសិករដើរមកដល់ផ្ទះម្ល៉េះក្អមល្អឥតខ្ចោះមានអារម្មណ៍ថាខ្លួនឯងលយរាល់ថ្ងៃវាតែងតែសើចចំអកក្អមដែលមានស្នាមប្រេះព្រឹកមួយក្អមល្អឥតខ្ចោះបានមើលទៅក្អមដែលមានស្នាមប្រេះហើយនិយាយថាមើលតែឯងចោះគ្មានប្រយោជន៍ទេទឹកហូរចេញពីឯងពាក់កណ្ដាលរាល់ដងតម្រាំតែម្ចាស់ដើរទៅដល់ផ្ទះក្អមដែលមានស្នាមប្រេះមិនឆ្លើយតបអ្វីឡើយវានៅស្ងៀមហើយទប់ទឹកភ្នែកនៃភាពសោកសៅរបស់វាពីមួយថ្ងៃទៅមួយថ្ងៃរឿងដដែលនេះកើតឡើងម្ដងហើយម្ដងទៀតតែម្ចាស់វានៅតែមិនប្ដូរក្អមថ្មីក្អមល្អឥតខ្ចោះបន្តចំអកឡុកលើយខណៈក្អមដែលមានស្នាមប្រេះនៅតែស្ងៀមស្ងាត់បន្តិចម្ដងបន្តិចម្ដងក្អមតូចធ្លុះធ្លាយនោះចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនឯងគ្មានតម្លៃថ្ងៃមួយវាមិនអាចទប់អារម្មណ៍បានទៀតឡើយទឹកភ្នែកហូរចុះមកតាមខ្លួនវាហើយវាបាននិយាយតិចតិចទៅកាន់កសិករថាខ្ញុំសុំទោសលោកម្ចាស់កសិករនោះមើលវាដោយភាពទន់ភ្លន់ហើយសួរថាហេតុអីបានជាឯងយំក្អមសម្លាញ់ក្អមដែលមានស្នាមប្រេះនិយាយដោយសម្លេងញ័រថាព្រោះខ្ញុំធ្លុះធ្លាយខ្ញុំមានប្រហោងរាល់ថ្ងៃខ្ញុំធ្វើឲ្យបាត់បង់ទឹកពាក់កណ្ដាលមុនពេលដល់ពីងដោយសារតែខ្ញុំការខិតខំរបស់លោកម្ចាស់ត្រូវខាត់បងចោលទៅទេប៉ុន្តែលោកម្ចាស់មិនដែលស្ដីបន្ទោសខ្ញុំទេខ្ញុំមានអារម្មណ៍ថារអិលខ្លួនណាស់សូមអភ័យទោសឲ្យខ្ញុំផងកសិករនោះញញឹមដោយក្តីមេត្តាហើយនិយាយថាអូតើរឿងនេះទេតើដែលធ្វើឲ្យឯងសោកសៅឬកុំបារម្ភអីថ្ងៃស្អែកខ្ញុំនឹងបង្ហាញអ្វីមួយឲ្យឯងមើលហើយបន្ទាប់ពីនោះឯងនឹងមិនមានអារម្មណ៍ថាខ្លួនឯងគ្មានប្រយោជន៍ទៀតឡើយថ្ងៃបន្ទាប់កសិករនោះយកក្អមទាំងពីរទៅយកទឹកដោយធម្មតានៅពេលត្រឡប់មកវិញគាត់និយាយថាថ្ងៃនេះខ្ញុំចង់ឲ្យឯងមើលផ្លូវឲ្យបានច្បាស់ក្អមដែលមានស្នាមប្រេះបានមើលទៅក្រោមវាភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះនៅតាមចំហៀងផ្លូវខាងវាមានផ្កាស្រស់ស្អាតកំពុងរីកយ៉ាងស្រស់ស្អាតផ្កាពណ៌ក្រហមពណ៌លឿងពណ៌ផ្កាឈូកកំពុងរំកិលស្រាលស្រាលតាមខ្យល់ជាលើកដំបូងក្នុងរយៈពេលជាយូរមកហើយដែលក្អមមានស្នាមប្រេះផ្លិចភាពសោកសៅរបស់វាវាមើលទេសភាពដ៏ស្រស់ស្អាតហើយមានអារម្មណ៍សប្បាយចិត្តបន្តិចប៉ុន្តែពេលពួកគេទៅដល់ផ្ទះវាសង្កេតឃើញម្ដងទៀតថាទឹកពាក់កណ្ដាលបានហូរអស់ទៅហើយបេះដូងរបស់វាចុះខ្សោយវិញវានិយាយដោយសោកសៅថាទោះបីខ្ញុំឃើញផ្កាទាំងនោះក៏ដោយក៏ខ្ញុំនៅតែធ្វើឲ្យលោកខកចិត្តខ្ញុំមិនអាចយកទឹកពេញក្អមឲ្យលោកម្ចាស់បានឡើយកសិករនោះដាក់ក្អមចុះញញឹមហើយនិយាយថាទេសម្លាញ់ឯងមិនទាន់យល់ទេមើលទៅតើឯងមិនបានសង្កេតឃើញអ្វីប្លែកទេផ្កាទាំងនោះមានតែខាងឯងប៉ុណ្ណោះមិនមានដុះនៅខាងក្អមមួយទៀតទេក្អមដែលមានស្នាមប្រេះភ្ញាក់ផ្អើលហើយសួរថាហេតុអីបានជាមានតែផ្កាខាងខ្ញុំកសិករញញឹមទៅកាន់ក្អមនោះហើយនិយាយថាព្រោះខ្ញុំបានដឹងពីស្នាមប្រេះរបស់ឯងតាំងពីដំបូងមកម្ល៉េះដូច្នេះជាច្រើនខែមកហើយខ្ញុំបានដាំគ្រាប់ផ្កានៅតាមចំហៀងខាងផ្លូវរបស់ឯងរាល់ថ្ងៃនៅពេលដែលយើងដើរត្រឡប់មកផ្ទះឯងបានស្រោចទឹកគ្រាប់ផ្កាទាំងនោះដោយមិនដឹងខ្លួនហើយឥឡូវនេះផ្លូវទាំងមូលបានពោពេញទៅដោយផ្កាស្រស់ស្អាតដោយសារឯងមនុស្សគ្រប់គ្នាពេញចិត្តនឹងសម្រស់នៃផ្កាដែលឯងបានផ្ដល់នៃជីវិតនេះណាស់ទឹកភ្នែកនៃភាពសោកសៅរបស់ក្អមបានក្លាយជាទឹកភ្នែករំជួលចិត្តនៃភាពរីករាយជាលើកដំបូងដែលវាមានអារម្មណ៍ថាខ្លួនឯងពិសេសកសិករនោះមើលទៅវាដោយក្តីស្រឡាញ់ហើយនិយាយថាឃើញទេ អ្នកគិតថាភាពទន់ខ្សោយរបស់អ្នកធ្វើឲ្យអ្នកគ្មានប្រយោជន៍ប៉ុន្តែភាពខ្សោយនោះបាននាំមកនូវសម្រស់និងសេចក្តីរីករាយដល់មនុស្សជាច្រើនអ្នកមិនអន់ជាងអ្នកណាទេអ្នកគឺល្អឥតខ្ចោះតាមរបៀបរបស់ខ្លួនអ្នកផ្ទាល់សរុបសេចក្តីមកគ្មាននរណាម្នាក់នៅក្នុងពិភពលោកនេះល្អឥតខ្ចោះនោះទេយើងទាំងអស់គ្នាមានកំហុសមានចំណុចខ្វះខាតប៉ុន្តែពេលខ្លះអ្វីដែលយើងគិតថាជាភាពទន់ខ្សោយឬចំណុចខ្វះខាតរបស់យើងអាចក្លាយជាភាពខ្លាំងរបស់យើងបានប្រសិនបើយើងផ្លាស់ប្ដូររបៀបដែលយើងសម្លឹងមើលវាដូចជាក្អមដែលមានស្នាមប្រេះនេះកំហុសរបស់អ្នកក៏អាចបង្កើតអ្វីដែលស្រស់ស្អាតបានដែរអរគុណសម្រាប់ការតាមដានស្ដាប់ពីនាងខ្ញុំប៊ុនច័ន្ទនិមលលោកអ្នកអាចគាំទ្រនាងខ្ញុំបានតាមរយៈការចូលទៅកាន់ download app Sastra ហើយធ្វើការភ្ជាប់គម្រោងទស្សនាភាពយន្តជាច្រើនរបស់ Sastra Film សូមអរគុណចា៎។